ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាបច្ចុប្បន្នភាពនៃចំនួនអ្នកស្លាប់និងឆ្លងvirus covid 19 ដែលឥឡូវនេះគឺថាចំនួនមនុស្សស្លាប់នោះគឺឈានទៅដល់ជាង4សំទោសថាជាង 2,000 អ្នកហើយដែលឆ្លងនោះគឺប្រមាណជា 74,000 អ្នកឯណោះបាទហើយអាជ្ញាធរសុខាភិបាលចិនបានបញ្ចេញនៅរបាយការណ៍នៅថ្ងៃនេះតែម្ដងថាចំនួនអ្នកដែលស្លាប់ដោយសារតែ virus corona ថ្មីឬគេហៅថា covid 19នៅក្នុងប្រទេសចិនគឺកើនទៅដល់ 2,400 អ្នកហើយដែលចំនួនអ្នកឆ្លងនោះគឺបន្តកើនដល់ 74,185 អ្នកហើយអាជ្ញាធរសុខាភិបាលចិនបានបញ្ជាក់ថាកាលពីម្សិលមិញគឺថាមនុស្ស136អ្នកបន្ថែមទៀតបានស្លាប់ហើយដែលបានបន្តឆ្លងថ្មីទៀតនោះចំនួន1,749អ្នកនៅតាមបណ្ដាខេត្តនិងតំបន់ចំនួន31នៃប្រទេសចិនដោយឡែកនៅឯក្រៅចិនដីគោកវិញអ្នកឆ្លងវីរុសនេះគឺមានចំនួន905អ្នកដែលក្នុងនោះជប៉ុនជាប់លេខ2បន្ទាប់ពីចិនដែលអ្នកផ្ទុកកូវីដ19មានរហូតដល់ខ្ទង់600ករណីហើយទន្ទឹមនេះខ្ញុំផងដែរអញ្ញាធិសុខាភិបាលចិនបានប្រកាសឲ្យដឹងថាអ្នកដែលឆ្លងវីរុសកូវីដប្រភេទថ្មីឬកូវីដ19នេះគឺមានចំនួនបាទ14,376 អ្នកដែលត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យចាក់ចេញពីមន្ទីរពេទ្យវិញហើយបន្ទាប់ពីពួកគេជាសះស្បើយទាំងស្រុងហើយគណៈកម្មាធិការសុខាភិបាលចិនដដែលបានបញ្ជាក់ថាពេញមួយថ្ងៃម្សិលមិញនេះគឺចំនួនមនុស្សរហូតដល់ទៅ1,824អ្នកបន្ថែមទៀតបានចាក់ចេញពីមន្ទីរពេទ្យដែលធ្វើឲ្យចំនួនអ្នកជាសះស្បើយពីវីរុសកូវីដឡើងដល់14,376អ្នកហើយតួលេខចុងក្រោយដែលបញ្ចេញទៅដោយរដ្ឋាភិបាលចិនចំនួនអ្នកដែលស្លាប់ដោយវីរុសនេះគឺកើនឡើងជាង 2,000 អ្នកហើយឆ្លងនោះប្រមាណជា 74,000 អ្នកជាងហើយគូបញ្ជាក់ផងដែរថាសភាពធនធានដែលអ្នកជំងឺតួលេខចុងក្រោយនោះមានចំនួនប្រមាណជា 11,977 អ្នកហើយអ្នកដែលកំពុងតែស្ថិតនៅក្នុងការត្រួតពិនិត្យពីក្រុមគ្រូពេទ្យនោះគឺមានចំនួនជាង 5,000 អ្នកដោយអាចសង្ស័យថាឆ្លងនៅវីរុស COVID-19 បាទអរលោកស្រីហើយដោយឡែកនោះតកតងទៅនឹងអ្នកដែលបានស្លាប់ក៏ដូចជាអ្នកដែលបានឆ្លងនៅវីរុស COVID-19 រដ្ឋាភិបាលចិនបានប្រកាសជួយឧបត្ថម្ភជាថវិកាបាទប្រមាណជាសម្រាប់អ្នកស្លាប់នោះគឺប្រមាណជា400ដុល្លារសហរដ្ឋអាមេរិកចំណែកឯបាទអ្នកដែលស្លាប់ចំណែកឯអ្នកដែលឆ្លងសូមអធិស្ឋានបាទប្រមាណជា400ដុល្លារសហរដ្ឋអាមេរិកបាទព័ត៌មានលម្អិតសូមលោកការរដ្ឋាភិបាលបន្ថែមបាទអស់លោកលោកស្រីគឺថាអញ្ញាធិក្រុងហ្វូអានប្រទេសចិនដែលជាកន្លែងកំណើតនៃវីរុសកូរ៉ូណា COVID-19 កាលពីពេលថ្មីថ្មីនេះបានដាក់ចេញនៅគោលនយោបាយផ្ដល់ទឹកប្រាក់ឧបត្ថម្ភចំនួនចំពោះក្រុមគ្រួសារដែលមានជនរងគ្រោះដោយវីរុសកូរ៉ូណា COVID-19 ដើម្បីបង្ហាញពីការទទួលខុសត្រូវផងនិងដើម្បីលើកកម្ពស់ជីវភាពប្រជាពលរដ្ឋខ្លះផងសបិតវីរុសនេះមួយនេះបានជះឥទ្ធិពលអាក្រក់យ៉ាងខ្លាំងចំពោះបញ្ហាសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនិងសង្គមជាតិទាំងមូលអាញាធរក្រុងអ៊ូហាននឹងផ្ដល់ប្រាក់ចំនួន 3,000 យុនស្មើនឹង429ដុល្លារអាមេរិកចំពោះគ្រួសារដែលមានសមាជិកណាឆ្លងវីរុសកូរ៉ូណា COVID-19 ចំណែកឯគ្រួសារដែលមានសមាជិកស្លាប់ដោយវីរុសកូរ៉ូណា COVID-19 វិញនឹងត្រូវទទួលទឹកប្រាក់ចំនួន 5,000 យុនស្មើនឹង716ដុល្លារអាមេរិកជំវិញបញ្ហាផ្ដល់ប្រាក់ឧបត្ថម្ភនេះបានធ្វើឲ្យក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គមចិននឹងឃើញនឹងនឹកឃើញដល់មរណភាពរបស់លោកវេជ្ជបណ្ឌិតលីវេនលៀនជាមនុស្សដំបូងដែលហ៊ានប្រមានសាធារណៈថាវីរុសកូរ៉ូណា COVID-19 នឹងរាតត្បាតខ្លាំងហើយចុងក្រោយទៅរូបគាត់ដាច់ជីវិតក៏បានស្លាប់ដោយវីរុសមួយនេះ
ដែរក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គមចិនបានបញ្ចេញមតិថាទឹកប្រាក់ត្រឹមតែ716ដុល្លារអាមេរិកសម្រាប់ការពលីជីវិតរបស់វិជ្ជបណ្ឌិតលីវិនលៀនគឺពិតជាតិចតួចណាស់ដូចនេះរដ្ឋាភិបាលចិនគួរតែផ្ដល់ប្រាក់ឧបត្ថម្ភដល់ក្រុមគួសារវិជ្ជបណ្ឌិតដែលស្លាប់ក្នុងយុទ្ធនាការជួយជនរងគ្រោះឲ្យបានច្រើនជាងនេះគួររំលឹកជូនថាគិតមកទល់នឹងពេលនេះវិជ្ជបណ្ឌិត6អ្នកហើយដែលបានស្លាប់បាត់បង់ជីវិតព្រោះតែបបហេតុជួយជនរងគ្រោះដោយវីរុសកូរ៉ូណាកូវីដ19បាទលោករស័យសន្តិមនឹងការផ្ទុះនឹងរីករាលដាលនៃវីរុសកូវីដ19នៅឯប្រទេសចិននិងឯប្រទេសមួយចំនួនទៀតនៅលើពិភពលោកនោះ